ចូលមែនចូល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 បាទអូម៉ែនេះយ៉ា ម៉ែពោះ ម៉ែអឺមកខ្មៅគ្រប់ហ្មងខ្មៅនេះ ជី ម៉ែអើយ អែមអែមរៃក្រហម ស្អាតស្អាតស្អាតស្មាតយើងធ្វើការចងមួយផ្លែបាន2គ្រាប់ហើយតោះលើដាក់ចូលការចូលថង់យើងមកលាក់បាត់ហើយ2គ្រាប់បងប្អូនបាទ ផ្លែពីរគ្រាប់បងប្អូននឹងពំអែម យ៉ាយ៉ាធ្វើការបដិញគ្នាយ៉ាអូយ៉ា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 អូខេសួស្តីអ្នកនរគ្នាហ្នឹងហើយថ្ងៃនេះពួកយើងបានមកធ្វើការចេញមកជញ្ជាត់ព្រៃក្រំព្រៃទៀតហើយបាទមកប្រហែលលើកនេះរៀងយប់បន្តិចនៅថ្ងៃអង្គារវេលាម៉ោង4ល្ងាចហើយខ្ញុំនេះចុះមកប្រាវដែរសាមចូលគេតាបានចូលមែន ចូលមួយហើយ បាទបានមួយបាទពេញមិត្តអូចូលបងអឺខ្ញុំចុះមិញមកប្រាអត់បានទេចូលយៈប្រិមិត្តនេះ រៃស្អាតណាស់ មកណា ទូជីចាំមកពណ៌ ណា ប៉ុណ្ណេះបាទ អូ my god បើកភ្លើងបើកភ្លើង ស្អាតណាស់មិនបើកភ្លើងមើលតិចជួយយ៉ាជួយយ៉ាអើយស្អាតមែនទេហ្នឹងក្រហមហ្នឹងក្រហម លឿងហ្មងរៃ បានមកក្របបាទចូលមួយសម្រាប់ថ្ងៃគឺរៀបលិចហើយបាទចិត្តលិចហើយថ្ងៃហើយមកធ្វើការជាត់ពេលល្ងាចតិចបាទថ្ងៃនេះយើងយប់វិសាទើបចេញពីធ្វើការអំបែងមិញទេបាទ ពណ៌ ចាំហ៎ រឿងអត់រឿងក្រហមទេរឿង ណែនេះរៀងទូចវារៀងទូចតិចបងប្អូនបាទតែរៃស្អាតមែនទេបាទអានេះយកទៅបំពន់វាបាទអូអារៀងដាច់កន្ទុយបន្តិចបាទប្រហែលជាខាំគ្នាមិនដឹងឬក៏មិនដឹងបងប្អូនបាទចាំងថ្ងៃនេះអូម៉ែឧបសាហាវមែនទេបាទអូណែណែណែស្រឡាញ់អញ្ចឹងស្រឡាញ់អញ្ចឹងអូណាឲ្យតែបកកែអ៊ុនអញ្ចឹងស្អាតអញ្ចឹងខាងខាងគឺមានយកឲ្យវាតិចវាចូលតែកដាល បានទេតោះឥឡូវយើងដើមទៅមុខតទៀតចាំមើលទៅមុខទៀតបើពួកយើងធ្វើការចិញ្ចត់ហ្នឹងគឺបានប្រមាណគ្រាប់បាទក្នុងរយៈពេលប្រមាណនាទីនេះបងប្អូនចាំមើលទៅបាទអូអានេះដូចរៀងខ្លាំងខ្លាមែនតើបានមកគ្រាប់វាស្រឡាញ់ស្រឡាញ់ពេកនេះវាងប្រែពណ៌តិចហីបាទដោយសារវាទើបតែផ្អើលពេក រឿងស្អាតបងប្អូន ចូលមែនចូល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 បាទអូម៉ែនេះ ម៉ែពោះ ម៉ែអឺមកខ្មៅគ្រប់ហ្មងខ្មៅនេះ ជី ម៉ែអើយ អែមអែមរៃក្រហម ស្អាតស្អាតស្អាតស្មាតយើងធ្វើការចងមួយផ្លែបាន2គ្រាប់ហើយតោះលើដាក់ចូលការចូលថង់យើងមកលាក់បាត់ហើយ2គ្រាប់បងប្អូនបាទ ផ្លែពីរគ្រាប់បងប្អូននឹងពំអែម យ៉ាយ៉ាធ្វើការបដិញគ្នាយ៉ាអូយ៉ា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 ម៉ែអូយ៉ាអូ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 យ៉ារលេងគ្នារៀបលេងគ្នាបាទទើបតែស្គាល់គ្នាអំបែងមិញទៅដាក់ចូលអំបែងមិញបាទរលេងគ្នាយ៉ាយ៉ាយ៉ាហេអាពីរលេងគ្នាកំតន់អាកងតែដល់ពេលវេលាដែលបានត្រូវប៉ះគ្នាទេបាទពីទៀតហ្នឹងគឺបានប៉ះគ្នាហើយស្អាតតែម្ដងនេះស្មាត់យើងធ្វើការចុះយើងជ្រៅបាទគឺរាក់ពេកអត់បានទេដល់ទឹកត្រឹមផ្លូវអញ្ចឹងឯងបានថាបានទឹករាក់រាក់ពេកគឺអត់ចូលទេដោយសារវាមេតិចគឺវាទៅកដាលកដាលវិញហើយតែណាខ្ញុំថាតិចក្តៅប្រិមិត្តមកកន្លែងនេះគឺតាមខ្ញុំលេងពាក្យច្រើនគឺវានៅតែកដាលធំធំហ្នឹងហ្មងតតែចុះទៅដល់ត្រឹមផ្លូវទឹកបានចោតយកបានហើយពេលខ្លះទៅទុយទុយចេះចេះហ្នឹងបើនិយាយចំទៅច្រើនមែនទែនប៉ុន្តែបើសិនជាធំធំបាទយូរយូរជួបម្ដងទេបើសិនជាបងប្អូនចង់បានជាមួយនឹងក្រឹមព្រៃបាទតាមបឹងក្រឹមតាមបឹងយើងណាបើចង់បានកុំភ្លេចជួយ comment ខាងក្រោមមកថាលាក់ថាអឺយ៉ាងម៉េចក៏បានដែរបងប្អូនថាសុំតែម្នាក់មួយម្នាក់មួយទៅក៏បានដែរហើយកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងបាទខ្ញុំនឹងមួយនឹងក្រឹមបាទលេងបានអញ្ចឹងវីដេអូនេះគឺមានតែត្រឹមហ្នឹងទេបាទសូម